ទរដ្ឋាភិបាលជនជាទីគោរពសម្តេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជាបានបញ្ជាក់ថាបើទោះបីជាប្រាក់ខែរបស់មន្ត្រីរាជការកម្ពុជាក្នុងរង្វង់ត្រឹមតែ300ដុល្លារឬជាង300ដុល្លារក្តីក៏មន្ត្រីរាជការយើងអាចរស់បានមិនដោយប្រទេសខ្លះរីកគុណកម្ពុជាហើយមានប្រាក់ខែ3000ដុល្លារទៅហើយនោះនៅតែពិបាករស់ទៀតការបញ្ជាក់របស់ប្រមុខរាជរដ្ឋាភិបាលកម្ពុជាសម្តេចតេជោហ៊ុនសែនបានធ្វើឡើងក្នុងពិធីប្រគល់សញ្ញាបត្រដល់កិរុសកិរុនិស្សិតបញ្ចប់ការសិក្សានៅថ្ងៃទី27ខែមីនាឆ្នាំ2019ថ្លែងពាក់ព័ន្ធដល់ការដំឡើងប្រាក់បៀវត្សជូនមន្ត្រីរាជការគ្រូបង្រៀនគ្រូពេទ្យនិងកម្លាំងប្រដាប់អាវុធសម្តេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជាបានបញ្ជាក់ថាបើទោះបីជាប្រាក់ខែរបស់មន្ត្រីរាជការកម្ពុជាក្នុងរង្វង់ត្រឹមតែ300ដុល្លារឬជាង300ដុល្លារក្តីក៏មន្ត្រីរាជការរបស់យើងអាចរស់បានមិនដោយប្រទេសខ្លះដែលរីកគុណកម្ពុជាហើយមានប្រាក់ខែ3000ដុល្លារទៅហើយនោះតែពិបាករស់ទៀតការថ្លែងរបស់សម្តេចតេជោហ៊ុនសែនយ៉ាងដូចនេះធ្វើឡើងក្នុងឱកាសសម្តេចអញ្ជើញប្រគល់សញ្ញាបត្រដល់គរុសិស្សនិងគរុនិស្សិតបញ្ចប់ការសិក្សាឆ្នាំ2017-2018 សរុប1918នាក់នារី713នាក់នៅវិទ្យាស្ថានជាតិអប់រំនៅព្រឹកថ្ងៃទី27ខែមីនាឆ្នាំ2019សម្តេចតេជោហ៊ុនសែនបានថ្លែងយ៉ាងដូចនេះថាដើមមុននេះគេហៅថាជាមន្ត្រីដីសអញ្ចឹងយើងបានឃើញហើយកាលពីមុនព្រោះខ្ញុំបានដឹកនាំរដ្ឋាភិបាលនេះយូរក្រែលហើយបើនិយាយមកដល់ពេលឥឡូវនេះវាជាង34ឆ្នាំហើយបើនិយាយជារួមជាកញ្ចប់តែម្ដងគឺជាមនុស្សតែម្នាក់គត់ដែលនៅក្នុងរដ្ឋាភិបាលចាប់តាំងពីថ្ងៃទី8ខែមករាឆ្នាំ1979បង្កើតរដ្ឋាភិបាលដំបូងគឺមានឈ្មោះហ៊ុនសែននៅក្នុងនោះគឺជាមនុស្សតែម្នាក់គត់តែមិនដាច់រយៈក្នុងរយៈពេលជាង40ឆ្នាំគឺពេលដែលយើងប្រឡងគ្រូម្ដងគ្រូនឹងតើតែគាត់ទៅប្រឡងធ្លាក់គ្រប់សាលាទាំងអស់បាទគាត់មកប្រឡងគ្រូពេលនោះវាអញ្ចឹងមែនណាគាត់ទៅប្រឡងពេទ្យគាត់ទៅប្រឡងចូលសាលានេះគាត់ទៅប្រឡងចូលសាលានោះដល់ធ្លាក់សាលានោះអស់បាទគាត់មកប្រឡងគ្រូបើឥឡូវខុសគ្នាណាខុសគ្នាដាច់សាលាគឺទីផ្សារគ្រូគឺជាទីផ្សារត្រូវប៉ាត់ទីផ្សារត្រូវប៉ាត់ឥឡូវគ្រូរបស់យើងដោយចាប់ចូលអាណត្តិទី5កន្លងទៅខ្ញុំបាននិយាយចំទៅដើមមកព្រោះពេលហ្នឹងខ្ញុំកាន់កែតម្រង់មុខងារសាធារណៈដោយផ្ទាល់ហើយបង្កើតរំសាយចោលអគណៈកម្មការកែតម្រង់មុខងារសាធារណៈបង្កើតក្រសួងមុខងារសាធារណៈឲ្យធ្វើការជាមួយរដ្ឋមន្ត្រីក្រសួងសេដ្ឋកិច្ចហិរញ្ញវត្ថុហើយខ្ញុំក្តាប់ទៅលើបញ្ហាហ្នឹងបងអ្នកដែលទទួលបានគេហៅថាបៀវត្តដែលខ្ពស់ជាងគេគឺមានក្របខ័ណ្ឌ2នេះគឺគ្រូបង្រៀននិងពេទ្យអញ្ចឹងទេបាទយើងផ្ដោតការយកចិត្តទុកដាក់នៅតែប្រហែលថ្ងៃទៀតទៅលោកគ្រូនៅគ្រូត្រូវឡើងប្រាក់ខែទៀតខ្ញុំបាននិយាយហួយហើយសញ្ញាហួយហើយព្រោះមួយឆ្នាំយើងឡើងពីរដងអាឡើងពីខែមករាដល់ខែមេសាអានឹងឡើងគេហៅថាឡើងបៀវត្តដល់ឡាខែមេសាទៅអានឹងឡើងប្រាក់មុខងារឡើងប្រាក់មុខងារបន្តិចទៀតឡើងទៀតយើងនឹងបន្តការខិតខំពិតមែនហើយខ្លះគេថាប្រទេសគេ
ឃើញគេខាយឃើញយើង300ដុល្លារអីជាង300ដុល្លារគេថាតិចតួចណាស់បានតិចតួចសម្រាប់ក្រុកខ្មែរប៉ុន្តែចាយបានប៉ុន្តែប្រទេសខ្លះ3000ដុល្លារតែចាយអត់បានទេចាយអត់បានទេសម្ដេចតេជោហ៊ុនសែនបានថ្លែងថាខ្មែរនៅក្រៅប្រទេសខ្លះត្បិតតែរកបានប្រាក់ឈ្នួលខ្ពស់តែអ្នកខ្លះមិនសល់លុយនោះទេពេលខ្លះរកតែលុយទិញថ្លៃសម្បត្តិយន្តហោះហោះមកលេងស្រុកកំណើតមិនបានផងសម្ដេចតេជោប្រមុខរាជរដ្ឋាភិបាលបានថ្លែងផងដែរថារាជរដ្ឋាភិបាលបានយកចិត្តទុកដាក់យ៉ាងខ្លាំងចំពោះជីវភាពរបស់មន្ត្រីរាជការហើយដំឡើងប្រាក់បៀវត្សទៀងទាត់ជារៀងរាល់ឆ្នាំហើយរាជរដ្ឋាភិបាលបានផ្ដល់ប្រាក់បៀវត្សឲ្យគ្រូបង្រៀននិងគ្រូពេទ្យច្រើនជាងគេព្រោះវិស័យទាំងពីរនេះមានអធិភាពសម្រាប់សង្គមជាតិសម្ដេចប្រមុខរាជរដ្ឋាភិបាលបានថ្លែងយ៉ាងដូច្នេះថាអ្នកដែលទទួលបានប្រាក់បៀវត្សខ្ពស់ជាងគេមានតែក្របខណ្ឌពីរទេគឺគ្រូបង្រៀននិងគ្រូពេទ្យនៅតែប៉ុន្មានថ្ងៃខាងមុខនេះលោកគ្រូអ្នកគ្រូត្រូវឡើងប្រាក់ខែទៀតហើយខ្ញុំបានសញ្ញារួចហើយព្រោះមួយឆ្នាំយើងឡើងពីរដងឡើងពីខែមករាដល់ខែមេសាគឺឡើងបៀវត្សដល់ពេលចាប់ពីខែមេសាទៅគឺឡើងប្រាក់មុខងារសូមជម្រាបថាប្រមុខរាជរដ្ឋាភិបាលកម្ពុជាសម្ដេចតេជោហ៊ុនសែននាពេលថ្មីៗនេះទើបតែបានចេញអនុក្រឹត្យថ្មីសម្រាប់កែប្រែនិងដំឡើងប្រាក់បំណាច់មុខងារជូនដល់មន្ត្រីរាជការស៊ីវិលកម្លាំងប្រដាប់អាវុធនិងមន្ត្រីភូមិឃុំជាដើមដែលអនុក្រឹត្យថ្មីនេះធ្វើឲ្យប្រាក់បៀវត្សរបស់មន្ត្រីរាជការនិងកម្លាំងប្រដាប់អាវុធកើនឡើងមួយកម្រិតទៀតចាប់ពីថ្ងៃទី1ខែមេសាឆ្នាំ2019តទៅរាជរដ្ឋាភិបាលកម្ពុជាក្រោមការដឹកនាំរបស់សម្ដេចតេជោហ៊ុនសែនដើម្បីចូលរួមលើកកម្ពស់កម្រិតជីវភាពរបស់មន្ត្រីរាជការគ្រូពេទ្យគ្រូបង្រៀននិងកម្លាំងប្រដាប់អាវុធគ្រប់ប្រភេទយោធានគរបាលនិងអាវុធឲ្យកាន់តែមានជីវភាពធូរធារនោះបានកំណត់ឲ្យមានការដំឡើងប្រាក់បៀវត្ស2ដងក្នុងមួយឆ្នាំដោយលើកទី1ដំឡើងនៅខែមករានិងលើកទី2នៅខែមេសាមុនបន់ចូលឆ្នាំខ្មែរការដំឡើងប្រាក់បៀវត្សលើកទី1នៅខែមករាគឺជាការដំឡើងឯកតានៃសន្ទុះបៀវត្សមូលដ្ឋាននិងការដំឡើងលើកទី2នៅខែមេសាមុនចូលឆ្នាំខ្មែរដែលជាការដំឡើងប្រាក់បំណាច់មុខងារយោងតាមតារាងប្រាក់បៀវត្សទាបបំផុតអបបរមារបស់មន្ត្រីរាជការគ្រូបង្រៀនគ្រូពេទ្យនិងកម្លាំងប្រដាប់អាវុធសម្រាប់ឆ្នាំ2019ដែលបណ្ដាញព័ត៌មាន Fresh News ទទួលបានពីលោកយុបុណ្ណារដ្ឋលេខាធិការនិងជាអ្នកនាំពាក្យក្រសួងមុខងារសាធារណៈបានបង្ហាញថាចាប់ពីថ្ងៃទី1ខែមេសាឆ្នាំ2019ប្រាក់បៀវត្សទាបបំផុតរបស់មន្ត្រីរាជការនិងកម្លាំងប្រដាប់អាវុធមានទី1ប្រាក់បៀវត្សមន្ត្រីរាជការស៊ីវិលផ្នែករដ្ឋបាលថ្នាក់ទាបបំផុតដែលបច្ចុប្បន្នមុនខែមេសាឆ្នាំ2019ចំនួន 1,712,000 រៀលកើនដល់ 1,100,000 រៀលចាប់ពីថ្ងៃទី1ខែមេសាឆ្នាំ2019ទី2ប្រាក់បៀវត្សគ្រូបង្រៀនកម្រិតទាបបំផុតដែលបច្ចុប្បន្នមុនខែមេសាឆ្នាំ2019ចំនួន 1,107,100 រៀលត្រូវកើនដល់ 1,200,000 រៀលចាប់ពីថ្ងៃទី1ខែមេសាឆ្នាំ2019 3ប្រាក់បៀវត្សគ្រូបង្រៀនកម្រិតទាបបំផុតដែលបច្ចុប្បន្នមុនខែមេសាឆ្នាំ2019ចំនួន 1,107,100 រៀលត្រូវកើនដល់ 1,200,000 រៀលចាប់ពីថ្ងៃទី1ខែមេសាឆ្នាំ2019 4ប្រាក់បៀវត្សនគរបាលជាតិថ្នាក់ទាបបំផុតដែលបច្ចុប្បន្នមុនខែមេសាឆ្នាំ2019ចំនួន 1,154,577 រៀលត្រូវកើនដល់ 1,184,577 រៀលចាប់ពីថ្ងៃទី1ខែមេសាឆ្នាំ2019 5ប្រាក់បៀវត្សយោធាកងទ័ពថ្នាក់ទាបបំផុតដែលបច្ចុប្បន្នមុនខែមេសាឆ្នាំ2019ចំនួន 1,804,377 រៀលត្រូវកើនដល់ 1,114,377 រៀលចាប់ពីថ្ងៃទី1ខែមេសាឆ្នាំ2019បៀវត្សអបបរមារបស់យោធានិងមន្ត្រីនគរបាលជាតិគឺគិតបញ្ចូលទាំងប្រាក់ហូបប្រចាំថ្ងៃនិងរបបអង្គរប្រចាំខែគិតជាសាច់ប្រាក់6ប្រាក់បៀវត្សមន្ត្រីកិច្ចសន្យាទទួលបាន 600,000 រៀល7ប្រ
ប្រាក់បិវត្តក្រុមប្រឹក្សារាជធានីខេត្តថ្នាក់ទាបបំផុតទទួលបាន 1,135,000 រៀលចាប់ពីថ្ងៃទី1ខែមេសាឆ្នាំ2019 8ប្រាក់បិវត្តក្រុមប្រឹក្សាស្រុកខណ្ឌថ្នាក់ទាបបំផុតទទួលបាន 910,000 រៀលចាប់ពីថ្ងៃទី1ខែមេសាឆ្នាំ2019 9ប្រាក់បិវត្តក្រុមប្រឹក្សាឃុំសង្កាត់ថ្នាក់ទាបបំផុតទទួលបាន 740,000 រៀលចាប់ពីថ្ងៃទី1ខែមេសាឆ្នាំ2019 10ប្រាក់បិវត្តមន្ត្រីភូមិថ្នាក់ទាបបំផុតទទួលបាន 250,000 រៀលចាប់ពីថ្ងៃទី1ខែមេសាឆ្នាំ2019សម្ដេចតេជោហ៊ុនសែនកាលពីថ្ងៃទី1ខែមីនាឆ្នាំ2019បានបញ្ជាក់យ៉ាងច្បាស់ជូនមន្ត្រីរាជការនិងកម្លាំងប្រដាប់អាវុធគ្រប់ប្រភេទថាបើទោះបីជាកម្ពុជាអត់មានចំណូលបន្ថែមក៏រាជរដ្ឋាភិបាលមានលុយសម្រាប់បើកប្រាក់បិវត្តជូនមន្ត្រីរាជការនិងកម្លាំងប្រដាប់អាវុធគ្រប់ប្រភេទយ៉ាងតិចរយៈពេល1ឆ្នាំដែលខុសពីពេលមុនដែលរដ្ឋត្រូវខ្ចីលុយពីធនាគារដើម្បីបើកប្រាក់ខែសម្ដេចតេជោហ៊ុនសែនបានបញ្ជាក់ប្រាប់មន្ត្រីរាជការកម្លាំងប្រដាប់អាវុធថាប្រាក់បិវត្តរបស់មន្ត្រីរាជការគ្រូបង្រៀនគ្រូពេទ្យនិងកម្លាំងប្រដាប់អាវុធគ្រប់ប្រភេទត្រូវដំឡើងជារៀងរាល់ឆ្នាំហើយមួយឆ្នាំដំឡើង2ដងបន្ថែមពីលើនេះរាល់ពេលបន្ទានគឺបន់ចូលឆ្នាំថ្មីនិងបន់ភ្ជុំបិណ្ឌសម្ដេចតែងតែឧបត្ថម្ភថវិកា 50,000 រៀលផងដែរ